Hello អូខេសួស្តីអ្នកនរគ្នាស្វាគមន៍ពីខ្ញុំហើយដែលមកបន្តសាច់រឿងកំពូលនៅកម្ចាត់ក្រុមបលីរបស់យើងបន្តទៀតដោយគេថាសួរយកកន្លែងហ្នឹងគេបានធ្លាក់ក្នុងសារភាពម៉ាស៊ីនដូចនៅពេលដែលប្រយុទ្ធមួយទីជុំរបស់យើងទៀតហើយក៏តែបន្ទាប់មកសាច់រឿងរបស់យើងក៏បានកម្មការទៅជុំរបស់យើងជាមួយនឹង Director Lee នេះវិញដោយ Director Lee នេះបានសួរទៅកាន់ទៅជុំរបស់យើងថាគឺថាឥឡូវហ្នឹងមិត្តភក្តិរបស់គេនាំបានហោះហើយនឹងឃ្លីគ្នារបស់គេផ្សេងទៀតហ្នឹងឥឡូវហ្នឹងកំពុងនៅគ្នាទៅវិវាទនៅសមាគមកាបឈរនោះហើយតែដេជជននេះមានបានដឹងអីអំពីរឿងហ្នឹងដែរអត់ អញ្ចឹងហើយគឺថាដេជជនគឺក៏បានធ្វើការរៀបរាប់តាមនឹងអញ្ចឹងទៅគឺថាគេនឹងទទួលបានសារក៏តែសារហ្នឹងគេក៏បាននិយាយថាគឺគេនឹងខំប្រឹងខ្លាំងជាងមុនដើម្បីការពារវិទ្យាល័យគឺម្យ៉ាងតែប៉ុណ្ណោះដោយមិននឹកស្មានគេធ្វើថ្នាក់ហ្នឹងទៅហើយណាហើយបើរឿងវាទៅជាអញ្ចឹងហើយយើងនឹងមានខំប្រឹងបើកឡានទៅកន្លែងហ្នឹងហើយព្យាយាមជួយពួកគេមកកន្លែងសុវត្ថិភាពហើយបន្ទាប់មកចាំឲ្យមានស៊ូជួយទៅលើឯកសារហ្នឹងនឹងឯងហើយចូលនេះតែនាងកំពុងនិយាយពីមានស៊ូមកហ្នឹងហើយបើនាងនិយាយចឹងគឺបានន័យថាមានស៊ូហ្នឹងអត្រូវហើយគឺជាមានស៊ូហ្នឹងហើយ ហើយនឹងហើយបន្ទាប់មកសាច់រឿងរបស់យើងក៏បាននិយាយពីមីនស៊ូតែម្ដងដែលពួកនឹងរវល់ដល់វាយគ្នានឹងគេក៏បានធ្វើការលើបលទៅលួចដល់យក memory ពីកាមេរ៉ាឡានតែម្ដងហើយនឹងហើយបន្ទាប់ពីដល់យកបានហើយនឹងគេក៏បានធ្វើការបញ្ញត្តិទៅទៅហើយបន្ទាប់មកសាច់រឿងរបស់យើងក៏បាននិយាយពី3នាក់នេះវិញដោយគេថាពួកគេនឹងក៏បានធ្វើការសហការគ្នាទៅវិញទៅមកធ្វើការចាត់ការពួកក្រុមកាប់ជន់ទៅ ហើយនឹងហើយនៅគណៈពេលដែលបានដល់គេលបសេប្រាប់បៅចុងចុងមេនឲ្យពួកគេកង្វៃមួយតួមួយត្រូវសហការគ្នាទៅវិញទៅមកហ្នឹងក៏ស្រាប់តែមានអបិមួយនោះជាដបងបាស្កេតបលយឹតគេពីក្រោយតែម្ដងក៏តែថាសំណាងល្អនៅពេលហ្នឹងបាទអបិដើម្បីមកជួយគេតាន់ហើយបន្ទាប់ពីចាត់ការអបិមួយហ្នឹងហើយគេក៏បាននិយាយទៅកាន់ម៉ាន់ហៅថាគេថាឲ្យពួកគេនាំជនស៊ីមទៅកន្លែងសុវត្ថិភាពសិនទៅហើយបន្ទាប់ពីគេប្រាប់ឲ្យម៉ាន់ហៅគេរៀនស្ទាក់ស្ទើរហ្នឹងដើម្បីគេបានបន្តនិយាយថាគឺថាតែគេនឹងផ្លេចឲ្យមែនគឺថាពួកគេនឹងគឺជាស្ដេចឋានសួគ៌ទាំង4ណាចឹងហើយស្ថានភាពបែបអញ្ចឹងចឹងហ្នឹងគឺពួកគេធ្លាប់ឆ្លងកាត់មកហើយហើយនឹងហើយបន្ទាប់ពីដើម្បីគេនិយាយចឹងហើយគឺថាពួកគេ3នាក់ហ្នឹង ក៏បានធ្វើការចាប់ជនស៊ីមយកទៅតែម្ដងក៏តែថានៅគណៈពេលដែលគេរត់ទៅនឹងបើចូលនោះគេក៏ឡៃទៅគេបានចាប់អារម្មណ៍ថាគឺថាដូចជាមានក្មេងម្នាក់ដែលពេលឯកសណ្ឋានសាលារបស់ពួកគេនោះត្រូវបានពួកបុនជន់វាយហើយនឹងហើយបញ្ជាពីមានស៊ូនោះវិញដែលគេនឹងក៏បានធ្វើការរត់គេចពីអបិមុននឹងជន់ទៅក៏តែថាគេនឹងរត់គ្មានទាន់ទេត្រូវបានអបិនឹងយកជាមួយនឹងម្លែនឹងពីក្រោយតែម្ដងក៏តែថានៅគណៈពេលដែលគេវាយប៉ាំងទៅនឹងក៏បានអបិបោជួននឹងធ្វើការយកក្បាលមកគេយកម្រងទាន់និយាយទៅគឺថាប៉ាំងទៅនឹងធ្វើមានស៊ូគេ surprise តែម្ដងហើយបាងជួនទៅវិញមកទៅវាត្រូវមកម្លែនឹងហើយគេក៏បាននិយាយថាគឺថាមិនដឹងស្មានថាវាត្រូវឈឺដល់ថ្នាក់នឹងសោះ ហើយលើពេលនឹងវាចំក្បាលទៀតហើយយើងពិតជាសុំទោសឯងខ្លាំងមែនទែនសម្រាប់ការពេលលើកមុនមានស៊ូដោយនៅកាលនោះយើងប្រើកម្លាំងរបស់យើងខុសផ្លូវហើយចាប់ពីពេលនោះទៅទៅគឺយើងនឹងជប់យកកម្លាំងរបស់យើងនឹងយកទៅប្រើប្រាស់បូលីអ្នកដទៃហើយគឺយើងនឹងយកវាទៅការពារអ្នកដទៃវិញម្ដងហើយនឹងហើយបន្តមកសាច់រឿងកម្មកម្មការនៃមេមេពួកក្រុមក្លឹបម៉ូនេះវិញដែលឥឡូវនេះពួកគេបានមកដល់ទីតាំងរបស់ពួកគេហ្នឹងហើយហើយបន្ទាប់ពីមកដល់នោះពេលលីបវ៉ាគេក៏បាននិយាយទៅការពេលលោកគីចាងថាគឺថាទោះបីវាក៏ជាសម្ព័ន្ធមិត្តបដអសន្នក៏ដោយយ៉ាងណាក៏នៅជាសម្ព័ន្ធមិត្តដែរចឹងហើយក៏ព្យាយាមធ្វើអីដែលបាក់មុខគ្នាសោះហើយក៏សារតែសកម្មភាពហ្នឹងគឺយើងត្រូវធ្វើសកម្មភាពដោយសង្ងាត់មុននឹងរាយការណ៍ទៅកាន់ទីស្នាក់ការកណ្ដាលហើយយើងធ្វើញ៉ៃត្រង់ឯងនិយាយទៅបាយច្រើនតែម្ដងគឺថារឿងហ្នឹងឯងបាច់ប្រាប់ហ្នឹងក៏យើងដឹងដែរ ហើយនឹងហើយបន្ទាប់ពីគេនិយាយចឹងហើយនឹងគឺក៏បានចាប់អារម្មណ៍ជាមួយនឹងឡានមួយដែលបានបើកកាត់គេនឹងហើយឡាននោះគឺគ្មានឡានគេឆ្ងាយទេគឺឡានរបស់ Director Lee មួយដែលជុំរបស់យើងនឹងឯងនិយាយទៅគឺថាអ្នកខ្លាំងហើយនឹងអ្នកខ្លាំងគេប៉ះគ្នាដែលគ្រាន់ជិះឡានកាត់គ្នានឹងក៏អាចទទួលបានអារម្មណ៍ចំហាយអ៊ូរ៉ាពីគ្នាបានដែរហើយនឹងហើយបន្ទាប់មកគឺក៏បាននិយាយទៅកាន់អបិលីបុកវ៉ាថាគឺថាពីអ្នកគេនឹងចូលទៅខាងក្នុងមុនសិនទៅគេនឹងមានការត្រូវធ្វើបន្តិចក៏តែថានៅពេលដែលគេអើតមើលទៅក្នុងឡានទៅនឹងគឺថាកញ្ញាមកយើងនឹងបានបាត់ស្មោបាត់ហើយហើយគឺថាគ្មានបាត់ទៅណាទេគឺមកតោងពីលើដបឡានរបស់ជនយើងនឹងឯងនិយាយទៅគឺថារឿងនឹងពេលខ្លះនឹងវា impossible យកមកណា ហើយនឹងហើយបន្តមករឿងកម្មកម្មការក្រុមម៉ាន់ហូរបស់យើងនេះវិញដោយគឺថាឥឡូវនេះពួកគេត្រូវបានពួកក្រុមសមាគមកាប់ឈរនោះឡោមព័ទ្ធគេម្ដងទៀតហើយហើយចឹងហើយនៅក្នុងពេលហ្នឹងម៉ាន់ហូគេក៏បាននិយាយទៅកាន់មីនស៊ូថាគឺថាមីនស៊ូនឹងព្យាយាមរកការរត់គេជាមួយនឹងឈុនស៊ីមទៅហើយកន្លែងហ្នឹងទោះគេជាអ្នករកវិធីដោះស្រាយហើយសេរឿងរបស់យើងក៏បានកាត់ទៅកាន់ស្ដេចតាស៊ូទាំង4នៅវិញដោយគឺថាពួកក្រុមមកពីសមាគមកាប់ឈរនឹងច្រើនខ្លាំងមែនតើនិយាយទៅពួកគេវាយឡើងហត់ហើយនៅមិនទាន់អស់ទៀតហើយនៅគណៈពេលដែលគេកំពុងតែល្អហ្នឹងនៅពេលហ្នឹងគេចាប់អារម្មណ៍ថាដើម្បីនៅវិញស្បៃបាត់ហើយ ហើយនឹងហើយគឺជាអបិបាំងជាអ្នកចាត់ការគេនឹងហើយហើយអបិបេយូនៅវិញបើទៅវាឃើញចឹងនឹងគឺថាគ្មាននិយាយច្រើនទេគឺក៏បានធ្វើការស្ទុះចូលទៅប្រើតែម្ដងរកតែអបិអាណាកនខនឹងខនតនដែរគឺថាគេស្គូទេឲ្យអបិមួយនឹងវាប្រើប្រាស់ម៉ូដហើយនឹងហើយបើទៅគេទៅដល់នោះគឺថាតាមម្ដាយបបិបាំងស្បៃតែម្ដងនិយាយទៅគឺថាម្ដាយដេកស្អាតហើយទៅគេចាត់ការអបិបេយូស្បៃហើយគេបានធ្វើការបោះមូលមកក្រឲ្យតែអាណាកននិយាយថាគឺថាមើលទៅគេដូចជារឿងមានអនាគតគ្រាន់បើដែរចឹងហើយវានឹងផ្ដល់ឱកាសគេម្ដងចោះហើយនឹងហើយដល់តនឹងថាអាណាកនគេប្រើមូលនឹងអត់ហ្នឹងដោយសាររឿងរបស់យើងក៏បានកាត់ទៅកាន់ហាំស៊ុនជីននៅវិញដោយបន្ទាប់ពីឃើញទម្រង់កម្មសិនរបស់ស៊ុយយកឲ្យគេក៏បានឡំមកថាគឺថាសភាពរបស់គេនៅពេលហ្នឹងក៏ដូចជានៅពេលដែលប្រយុទ្ធមួយដេជនចឹងហើយបើអញ្ចឹងហ្នឹងគឺបានន័យថាមិនគេជ្រើសរើសការពារសមាគមកាបឈន់ទេក៏តែគេបានជ្រើសរើសការពារវិទ្យាល័យគេម្យ៉ាងវិញហើយនឹងហើយបើនិយាយពីអបិសូម៉ូនៅវិញដែលបន្ទាប់ពីត្រូវមករយហរបស់ស៊ុយមិនតាន់ស្រួលបោផងហ្នឹងតែស៊ុយយកគេបានធ្វើការស៊ូចូលទៅមកឡុកមកដៃប៉ាំងទៅកដាពោះតែម្ដងហើយបន្ទាប់ពីមកឡុកពេញពេញហ្នឹងហើយគេក៏បានគិតក្នុងចិត្តថាគឺថាមានរឿងអីកើតឡើងជាមួយនឹងគេទៅហើយបានជាគេផ្លាស់ប្ដូរភ្លាមភ្លាមបែបហ្នឹងហើយនឹងហើយគឺថាក្នុងមកព្រិចភ្នែកហ្នឹងឡុករបស់ស៊ុយហ្នឹងមកប៉ាំងទៀតក៏តែគេក៏អាចគេចតន់ក៏តែថាគេចតន់ជាមួយឡុកមួយហ្នឹងមែនតែរកម្ដាយទៀតហ្នឹងក៏ថាពេញពេញចឹងជំនីតែម្ដងហើយគឺថាម្ដាយហ្នឹងមិនស្រាទេដោយម្ដាយហ្នឹងប៉ាំងអបិសូម៉ូនត្រឡប់លិនពេញហ្នឹងតែម្ដងហើយបន្ទាប់មកគេក៏បានធ្វើការស្ទុះចូលទៅប្រើទៀតនិយាយទៅដោយទៅដល់ប៉ាំងប៉ាំងស្ទុយតែម្ដង ហើយមក right hook ហ្នឹងហើយក៏បានបន្ថែមមក low kick ទៀតហើយទៅវាបានត្រូវប៉ងប៉ងរបស់ស៊ូយុកហើយដែលចែធ្វើគេក៏បានគិតក្នុងចិត្តថាគឺតែតែវាគឺជា mode មែនក៏តែថានេះវាមានអ្វីដែលខុសប្លែកជាងកាលពីមុនឆ្ងាយណាស់ហើយដោយវាប្រៀបធៀបជាមួយនឹង mode នោះ mode មានចំណុចខ្សោយច្រើនណាស់ហើយតើកម្លាំងដ៏មហិមាហ្នឹងវាគឺជាស្អីវិញទៅដោយវាពិតជាមិនគួរជឿពេកហើយដោយវាមិនត្រឹមតែកម្លាំងហើយនឹងភាពបត់បែនទេដោយសូម្បីតែសភាវគតិដ៏មុតស្រួចហ្នឹងក៏វាបានស្ទួលឡើងដល់ចំណុចកំពូលហើយដែរហើយគឺថាសមត្ថភាពរាងកាយរបស់ស៊ូយុកឥឡូវហ្នឹងក៏បានវ៉ាគេដាច់បាត់ហើយគឺប្រៀបដូចជាបាល់ថ្មដំបូងនឹងដាច់ថែមអញ្ចឹងហើយបើនិយាយតាមរូបវិទ្យានោះគឺជាដែនកំណត់របស់រាងកាយហើយអញ្ចឹងហើយគឺគេនឹងមិនអាចឈ្នះស៊ូយុកបានទេបើសិនពួកគេវាស់ស្ទង់ទៅលើកម្លាំងហ៎ហើយនឹងហើយបន្តមកសាច់រឿងរបស់យើងក៏បានក៏ទៅកាន់ផាជនជាមួយនឹងកញ្ញានៅវិញដោយកញ្ញានេះនឹងបាននិយាយទៅកាន់ផាជនថាគឺថាឥឡូវហ្នឹងគេដូចជាត្រូវឆ្នោតអញ្ចឹងដែលគេបានជួបជាមួយនឹងមេកាប់ឈនទាំង3ហ្នឹងហើយពួកគេទាំង3នាក់ហ្នឹងស្ថានភាព emotion របស់ពួកគេម្នាក់ៗហ្នឹងគឺសើចិត្តទៅដល់ចំណុចឥតខ្ចោះអស់ហើយគ្រាន់តែគ្រាន់ថាការឆ្លើយតបរបស់ប្រព័ន្ធប្រសាទរបស់ពួកគេហ្នឹងគឺវានៅរឿងមានភាពខុសគ្នាបន្តិចហើយលើសពីហ្នឹងមិនឲ្យតែស្ថានភាព emotion ហ្នឹងគឺដូចគ្នាទាំងអស់ទេដោយវាក៏សិតតែតាតចរិតរបស់មនុស្សម្នាក់ៗដែរដោយដំបូងនោះសារគិតអំពី emotion របស់បាម៉ាំងមើលគឺវាបានផ្ទុះឡើងរហូតដល់វាហ្នឹងអាចដាស់ស្ថានភាព emotion របស់វាឡើងមកបានគ្រាន់តែថាគូប្រកួតរបស់គេគឺជាដេជនវិញដោយធ្វើឲ្យស្ថានភាព emotion របស់វានោះត្រូវបានកម្ទេចដោយរយៈពេលយ៉ាងខ្លីបំផុតហើយនៅពេលដែលប្រឈមមុខជាមួយសត្រូវដែលគំរាមកំហែងដល់អាយុជីវិតអញ្ចឹងថាអំពូលរបស់វានឹងក៏បានរលាយទៅជាសូន្យតែម្ដងទៅហើយជាមួយគ្នានឹងបើនិយាយពីករណីរបស់សុងម៉ូវិញហើយនឹងហើយដល់គេក៏និយាយពីសុងម៉ូអញ្ចឹងសាច់រឿងរបស់យើងក៏បានកាត់ទៅកាន់សុងម៉ូតែម្ដងដោយសុងម៉ូនឹងគេបានធ្វើការធាក់ទៅកាន់ស៊ូយុកប៉ាំងហើយបន្ទាប់ពីធាក់ទៅកាន់ស៊ូយុកប៉ាំងហើយគេក៏បាននិយាយទៅកាន់ស៊ូយុកថាគឺថាពួកគេប្រយុទ្ធដោយប្រើកម្លាំងនោះគឺគេមិនឈ្នះស៊ូយុកទេក៏ប៉ុន្តែនៅពេលដែលគេស្ថិតក្នុងស្ថានភាព emotion ពេញលេញបែបហ្នឹងរចលនាទាំងអស់របស់ស៊ូយុនឹងគេមើលឃើញទាំងអស់ហ្នឹងអញ្ចឹងហើយមិនថាកម្លាំងរាងកាយរបស់គេហ្នឹងវាលើសលប់ខ្លាំងប៉ុណ្ណាទេវាក៏នៅស្ថិតក្រោមច្បាប់បរុវិជ្ជាដែរហើយរកច្បាប់បរុវិជ្ជាទាំងអស់គឺវាសុទ្ធតែអាចយកមកកណនាបានអញ្ចឹងហើយគេគ្រាន់តែអានរាល់សកម្មភាពរបស់ស៊ូយុកហើយបន្ទាប់មកព្យួនទិន្នន័យឲ្យគេបានឃើញហ្នឹងយកមកទាញវាជាលទ្ធផលទៅអញ្ចឹងហើយគេនឹងអាចរកចម្លើយឲ្យត្រឹមត្រូវបានហើយហើយនៅពេលដែលគេអាចដោះស្រាយបាននិងរកចម្លើយបានហើយបន្ទាប់មកគេក៏យកវាទៅបង្កើតជារូបមន្តទៅអ្វីដែលនៅសល់ហ្នឹងគឺគ្រាន់ជាការធ្វើដដែលដដែលហ្នឹងឯងអឺកន្លែងហ្នឹងចែកគ្នាយើងកន្លែងគ្នាយើងបែកងាងគឺរបៀបដូចជាយើងកណនាផ្ទៃទីកោណមួយអញ្ចឹង OK ឥឡូវយើងឧទាហរណ៍ដូចជាយើងកណនាផ្ទៃកលាចតុកោណមួយក៏ប៉ុន្តែយើងអត់តែមានរូបមន្តបដៅគុណតឹងទេនិយាយទៅគឺយើងដោះស្រាយតាមរបៀបការស្រាវជ្រាវរបស់យើងឧទាហរណ៍ដូចជាយើងត្រូវវាស់ផ្ទៃកលាចតុកោណនឹងមកជុំជុំវិញតែម្ដងដើម្បីរកផ្ទៃកលារបស់វាអីចឹងទៅហើយនឹងហើយបន្តមកទៀតហ្នឹងគឺយើងត្រូវការបង្កើតវាជារូបមន្តឧទាហរណ៍ដូចជាបដោយគុណទទឹងអីចឹងទៅហើយនៅពេលដែលយើងទទួលបានរូបមន្តហ្នឹងហើយបន្ទាប់មកទៀតឲ្យតែជាផ្ទៃចតុកោណកែងគឺយើងអាចយករូបមន្តហ្នឹងយកមកប្រើការយកមកកណនាបានហើយអញ្ចឹងហើយមិនថាផ្ទៃចតុកោណកែងហ្នឹងវាជាទម្រង់បែបណាទេមិនថាទូចមិនថាធំឬក៏មិនទេកាលណាទៅវាជាផ្ទៃចតុកោណកែងគឺយើងអាចយករូបមន្តបដោយគុណទទឹងនេះយកមកប្រើការបានហើយហើយនឹងហើយអញ្ចឹងហើយក្នុងន័យហ្នឹងគឺបានន័យថាស៊ូយុហ្នឹងមិនថាទម្រង់វេបារបស់គេនោះជាទម្រង់អីក៏ដោយនិយាយទៅអាសិតក្នុងទម្រង់វេបាដែលប្រើកម្លាំងគឺអបិសុមូហ្នឹងអាចដោះស្រាយបានទាំងអស់ហ្នឹងព្រោះអបិសុមូនោះវាមានរូបមន្តរបស់គេបាត់ហើយហើយនឹងហើយបន្តមកសាច់រឿងរបស់យើងក៏បានកម្មការឡាន director មួយដែលជុំរបស់យើងនេះវិញដោយគេថាឥឡូវនេះពួកគេបានមកដល់ទីតាំងហ្នឹងហើយហើយបន្ទាប់ពីមកដល់ហ្នឹងគេក៏បានប្រញាប់ចុះពីលើឡានទៅតែម្ដងនិយាយទៅរត់ director នេះខនក៏ខនតនដែរហើយនឹងហើយបន្តមកសាច់រឿងរបស់យើងក៏បានមកនិយាយពីអបិបាម៉ាំងនេះវិញដោយគេថាឥឡូវនេះវាបានចាត់ការអាណាកនស្បៃបាត់ហើយនិយាយទៅឃើញអាណាកននោះគឺគ្មានបានតែមកផែមួយវាទេហើយយើងខំតែគិតតែឯងនឹងវាមានសមត្ថភាពគ្រាន់បើដែរគ្រាន់តែមិននឹកសមត្ថកាយសម្បទានបើឯងនឹងវាកាយយ៉ាងហ្នឹងសោះហើយមិនដែរតែឯងនឹងវាកោះគីឡូពុំមកបើឯងនឹងមកអស់ហើយតើហើយនឹងហើយដល់គ្រាន់តែបែបាម៉ានឹងសួរពុំមកអានកនថែមទៀតអញ្ចឹងនៅពេលនោះក៏មានសលេងប្រាប់អ្នកដែរចូលមកនិយាយថាហើយអើយហើយបានជាវាយមានរឿងសប្បាយសប្បាយសងំលេងតែគ្នាពួកឯងអញ្ចឹងអនុញ្ញាតឲ្យយើងម្នាក់នេះសូមចូលលេងផងដែរមើលហើយនឹងហើយគេថាគេម្នាក់នឹងគឺជាខឹងជាបារម្ភនឹងឯងហើយនឹងហើយគេថាពីរអ្នកគេនឹងប៉ះគ្នានឹងក៏ដល់សប្បាយភ្នែកមើលទៀតហើយគ្រាន់តែថាឥឡូវហ្នឹងទុកពួកគេពីរនាក់ហ្នឹងនៅនឹងសិនហើយឥឡូវហ្នឹងយើងទៅនិយាយពីដេជុំរបស់យើងនោះសិនដោយនៅខណៈពេលដេជុំរបស់យើងគេបញ្ញារត់មកហ្នឹងក៏ស្រាប់កញ្ញាមកយន្តនោះលោតផ្លាប់មកលើជង្គង់នៅពីមុខដេជុំរបស់យើងតែម្ដងហើយបើនិយាយពីដេជុំរបស់យើងវិញនោះដល់គ្រាន់ស្គាល់នេះថាគឺជាយ៉ាងមកយន្តភ្លាមនិយាយពីថាឡើងដូចឃើញខ្មោចអញ្ចឹងដល់គេបញ្ញាប់រត់បកក្រោយវិញភ្លាមតែម្ដងក៏តែថារត់ទៅណាដល់កញ្ញាមកយន្តនោះធ្វើការលូតផ្លាប់មកតោងកគេផ្លាប់តែម្ដងហើយសុំទោសមកតោងកទៅគឺជីកយកតែម្ដងនិយាយទៅគឺថាឡើងពេញពេញកណ្ដាលមុខមកហ្នឹងហើយហ្នឹងហើយបន្ទាប់ពីនេះធ្វើការលូតជីកដេជុំរបស់យើងហើយនេះក៏បានយកមកកាន់ដេជុំរបស់យើងថាគឺថានាងនឹងទុកពេលដេជុំនឹងច្រើនដែរហើយអញ្ចឹងឥឡូវហ្នឹងគេជ្រើសរើសមកថាគេនឹងវាជាមួយនឹងនាងម្ដងទៀតឬក៏យកព្រមកិច្ចសន្យារៀបការជាមួយនាងហើយហ្នឹងហើយឥឡូវហ្នឹងទោះឲ្យដេជុំរបស់យើងគេសម្រេចចិត្តនៅនឹងសិនហើយឥឡូវហ្នឹងយើងទៅនិយាយពីជីវរាមួយបាម៉ាំងនៅវិញដោយម៉ូតមកកំប៉ុងនោះវាធ្វើការលាងម្ដងទាំងអស់តែម្ដងហើយបន្ទាប់ពីវាធ្វើការលេបទាំងអស់ហើយវាក៏បាននិយាយថាគឺថាមកកំប៉ុងនោះវាត្រឹមត្រូវអត់ហ្នឹងហើយនេះបានជាវាលេបហើយដូចជាមានអារម្មណ៍អីសោះអញ្ចឹងហើយហ្នឹងហើយនៅក្នុងពេលហ្នឹងផងដែរបាននិយាយពីអាណាកនោះវិញគឺថាគេកៀងខ្លាំងមែនតើហើយចូលមកចង្រៃយកហើយបានចៃផឹកវាទាំងអស់អញ្ចឹងតែក៏បើចង់ធ្វើរឿងអីតំណាប់តំណាប់ដូចកាលលើមុនទៀតដែរក៏អីហើយអាកាពីអើយបើច្បាយមកដែរទៅហើយណែអាមួយនោះតែឯងនៅមិនគឺជាអ្នកចែកចាយមុននៅម្ដុំហ្នឹងគឺថាបើជាឯងនឹងចាប់យកមកឲ្យយើងអស់មកតោះយើងនឹងនិយាយស្រួលបោជាមួយវើយតែអត់មែនហើយគឺថាយើងនឹងដូចជាមិនចាំបាច់ត្រូវស្រួលបោជាមួយនឹងឯងទេនេះគឺថាឥឡូវនឹងពួកយើងសាកសាគ្នាមកប្រើមើលហើយចុះឯងលេបវាម្ដងមកកំប៉ុងហ្មងហាមនុស្សឯងនេះក៏ចាប់អារម្មណ៍គាត់បើនិយាយទៅនឹងយើងក៏ធ្លាប់គិតដែរ ក៏តែថាយើងនឹងមិននឹកស្មានតែឯងនឹងហ៊ានធ្វើមែនតើសោះឯងនឹងក៏ពិតជាគួរខ្លាចជាងយើងទៀតក៏តែយ៉ាងណាក៏ដោយទៅហើយចោះដោយសារតែយើងនឹងចិត្តល្អយើងតែតែយើងនឹងប្រាប់ឯងរឿងមួយចោះដោយគឺថាបាយពឹងបែកលើមុខតែមួយមុខហ្នឹងគឺវាមិនអាចជួយឯងចូលទៅក្នុង emotion បានពេញលេញឡើយគឺថាអ្នកប្រើចូលទៅក្នុង emotion បានល្អប៉ុណ្ណាហ្នឹងគឺស្ថិតទៅលើដងនិងសមត្ថភាពពីកំណត់របស់អ្នកប្រើប្រាស់ហ្នឹងហើយហើយហ្នឹងហើយនៅក្រោយបន្ទាប់ពីគេនិយាយចឹងហើយហ្នឹងគេបានប្រើប្រាស់ជំនួសរហូតដល់កាន់ជាបារម្ភប៉ង់តែម្ដងតែគឺថាបើនិយាយពីជាបារម្ភវិញហ្នឹងដូចគ្នាយើងដឹងចឹងនិយាយទៅគឺថាគេគ្មានកិច្ចទេក៏អបិបាំហ្នឹងវាយត្រូវកដាមុខពេញពេញតែម្ដងក៏តែជាមួយគ្នាហ្នឹងគេក៏បានបដូររហូតដល់កាន់អបិបាំហ្នឹងកដាមុខពេញពេញដូចគ្នាហើយហ្នឹងហើយគឺសារជាបារម្ភគេតាន់ជាងហ្នឹងអញ្ចឹងហើយ160បើជាបារម្ភហ្នឹងធ្វើអបិបាំហ្នឹងប៉ាំងដូចស្នោតែម្ដងហើយបន្ទាប់ពី160ឡើងប៉ាំងតាមដៃហ្នឹងហើយគេក៏បាននិយាយដូចទៅអបិបាំថាគឺថាសារតែគេចិត្តល្អហ្នឹងគេនឹងប្រាប់វាឲ្យដឹងដែរទៅគឺថាគេហ្នឹងក៏ជាករណីពិសេសមួយដែរអញ្ចឹងហើយថ្នាំហ្នឹងមានប្រសិទ្ធភាពខ្លាំងជាពិសេសសម្រាប់តែគេតែម្ដងហើយហ្នឹងហើយបន្ទាប់មកសាច់រឿងរបស់យើងក៏បានកម្មកាន់កញ្ញាមួយយន្តនៅនឹងជុំរបស់យើងនេះវិញដោយនាងបានសុំទោសដល់ជុំរបស់យើងហើយនិយាយមកកាន់ដល់ជុំរបស់យើងថាគឺថានាងនឹងសុំទោសផងនាងគួរបញ្ញាប់អញ្ចឹងពេកទេគឺនាងគួរសាទំនុកចិត្តពីការនិយាយគ្នាជាមុនសិនហើយហ្នឹងហើយបន្ទាប់ពីនាងនិយាយចឹងហើយនៅក្នុងពេលហ្នឹងដែរដល់ជុំរបស់យើងគឺក៏បាននិយាយដល់ការនាងថាគឺថាថ្ងៃហ្នឹងគេមានការងារបន្តនៅតែត្រូវធ្វើអញ្ចឹងហើយអនុញ្ញាតឲ្យគេទៅមកផ្លែសិនទៅព្រោះអីវានៅខាងមុខហ្នឹងទេអញ្ចឹងហើយវាមិនចំណាយពេលយូរឡើយអូនិយាយចឹងត្រូវហើយគឺថាលោកគេចាំងគេក៏បងធ្វើសកម្មភាពហើយហើយចំលោកគេចាងអាមួយនឹងណាគេខ្ញុំតែស្គាល់ផងហ្នឹងហើយហ្នឹងហើយបន្ទាប់ពីគេនិយាយចឹងហើយនៅពេលហ្នឹងគេក៏បាននឹកឃើញទៅដល់នៅពេលដែលគេជិះឡានកាត់មកហ្នឹងតែម្ដងហើយចំកុំប្រាប់ថាគឺជាអបិមិញហ្នឹងអាគឺថាមើលមុខវាយូរៗទៅដូចប្រហែលប្រហែលមិនដឹងឯនេះហើយនឹងហើយបន្ទាប់មកគេក៏បានសម័យទៅដល់នៅពេលដែលគេបានជួបអបិលោកគេចាងដំបងតែម្ដងដោយកាលពីមុនហ្នឹងគេមិនឈ្មោះថាលោកគេចាងតែគេឈ្មោះថាចាងស៊ូងរ៉កដោយនៅពេលហ្នឹងគេបានមកវាយសិស្សសាលានៅសាលាដែលជុំមកយើងនៅផែជនរៀនហើយនឹងហើយដែលវាមករករឿងហ្នឹងគឺវាមិនចង់ប៉ះគ្នាជាមួយនឹងផែជនហ្នឹងឯងអញ្ចឹងហើយបន្ទាប់ពីម្ដងហ្នឹងផែជនគេក៏បានជូនតាមសំណុំពរអញ្ចឹងទៅក៏តែតាផែជនគេធ្វើការល្វែតាមមួយជើងហ្នឹងវាស្បៃយកតែម្ដងហើយនឹងហើយបើនិយាយពីនេះជុំមកយើងបច្ចុប្បន្ននេះវិញគឺថាឥឡូវហ្នឹងគេបានចាំពីអបិលោកគេចាងនឹងវិញហើយក៏តែបន្ទាប់មកគេក៏បាននិយាយទៅកាន់កញ្ញាម៉ូយុនថាគឺថាអបិហ្នឹងគ្រាន់ជាមនុស្សអត់ប្រយោជន៍ម្នាក់ហ្នឹងអញ្ចឹងហើយតើវាមានសកម្មភាពឬអត់ហ្នឹងតែគេទៅខ្វល់ពីវាទៅអូនឹងគឺជាការពិតហើយក៏តែថាឥឡូវហ្នឹងគេបានក្លាយជាប្រធានសាខាក្រុងសេអ៊ូលពីអន្តបងហើយតំណែងមកគេនេះស្ទើរតែឡើងលឿនឲ្យប្រកួតប្រជែងជាមួយនឹងផែជនបានហើយក៏តែទោះជាអញ្ចឹងក៏ដោយបើថាគេម្នាក់ហ្នឹងគឺមិនជាបញ្ហាទេក៏តែរឿងនៅមយមឆាប់គឺនឹងដឹងដល់ទីស្នាក់ការកណ្ដាលរបស់ស៊ីនអ៊ីទៀតហើយអ្នកប្រហែលជាបានដឹងច្បាស់ហើយបើសិនជាពួកសមាគមស៊ីនអ៊ីលោកដៃក្នុងរឿងហ្នឹងហើយណាហើយប៉ុណ្ណឹងចោះឲ្យខ្ញុំនឹងសុំទោសផងដែលខ្ញុំមានរឿងអតីតកាលដ៏ឈឺចាប់របស់អ្នកយកមករំលឹកឡើងវិញក៏តែយ៉ាងណាក៏ដោយរឿងនេះគឺខ្ញុំត្រូវតែនិយាយហើយហើយនឹងហើយបន្ទាប់មកសាច់រឿងរបស់យើងក៏បានកាន់តែកាន់សូម៉ូនិងស៊ូយុកនៅវិញដោយគឺថាឥឡូវហ្នឹងសូម៉ូគេអាចស្មានដឹងពីចលនារបស់ស៊ូយុកបានទាំងអស់ហ្នឹងអញ្ចឹងហើយហ្នឹងគ្មានតែគឺថាប៉ាំងប៉ាំងរបស់សូម៉ូតែម្ដងហើយឯងមិនបាច់ចាំខំប្រឹងទេវាគ្មានប្រយោជន៍ទេគឺថាឥឡូវនេះយើងមានរូបមន្តរបស់ឯងហើយហើយនៅពេលដែលបញ្ហាដែលដោះស្រាយបានហើយវានឹងឡើងទៅជាបញ្ហាទៀតហើយអញ្ចឹងហើយបន្ទាប់មកអ្វីដែលនៅសល់ហ្នឹងគឺគ្រាន់ជាការបញ្ជាក់ចម្លើយដ៏គួរឲ្យធុញទ្រាន់តែប៉ុណ្ណោះហើយនឹងហើយបន្ទាប់មកគេនិយាយចឹងហើយហ្នឹងគេក៏បានធ្វើការមាត់ឆ្វេងផងស្ដាំផងប៉ាំងប៉ាំងសម្រុកទៅកាន់ស៊ូយកតែម្ដងហើយនិយាយទៅគឺថាម្ដាយណាហ្នឹងក៏ចាំគោលដៅល្អដែរហើយនឹងហើយបើនិយាយពីស៊ុនជីននៅវិញបន្ទាប់ពីបានឃើញហើយនៅក្នុងពេលហ្នឹងគេក៏បានគិតក្នុងចិត្តថាគឺតែរេបានជាចលនារបស់ស៊ូយុននឹងយឺតទៅយឺតទៅអញ្ចឹងហើយនឹងហើយកាត់ទៅកាន់សូម៉ូនៅវិញនៅក្នុងពេលហ្នឹងគេក៏បាននិយាយទៅកាន់ស៊ូយុថាគឺថាគ្រាន់បើសភាវគតិរបស់គេនឹងល្អគ្រាន់បើហើយមើលទៅឥឡូវហ្នឹងប្រហែលជាគេបានដឹងតាមរយៈសភាវគតិរបស់គេហើយទៅបានជាគេបន្ថយចលនាបែបហ្នឹងដោយគឺថាបើស៊ូយុននឹងគេធ្វើចលនាការធ្វើការងាយស្រួលក្នុងការដែលគេអានវានឹងឯងក៏តែថាយ៉ាងណាក្រោយនៅក្នុងពេលហ្នឹងស៊ូយុននឹងគេប្រៀបដូចសត្វព្រៃចុចចង្វាក់រងចាំសេចក្តីស្លាប់អញ្ចឹងហើយនឹងហើយគឺថាមកអបកាសចុងក្រោយហ្នឹងស៊ូយុគេដាច់ផ្ងាត់ទៅតែម្ដង។